ពន្ធដោយលោកសវណ្ណរទ្ធីហៅលោកតាវិចទើតាមរយៈរឿងខ្លីមួយដែលមានចំណងជើងថាខឹងខាតដូចតទៅនឹងទៅណាយោយោយោអេហេអីគេយោយោហ្នឹងហើតាឯងខ្លែងហើតាគូអូនឯងក៏ទៅយូរខ្លាចបងបានគេអង្គុយអង្កលគ្រប់ឈើដើរទៅតាមដំណើរម៉ែព្យាយាមខំបង្ហាត់កូនដែរមិនទៀមអូយរេបអីទេម៉ែវិញអើយណែតាប៉ែអាថ្ងៃនេះសុបាយចិត្តអីសុបាយយ៉ាងនេះចែកឲ្យខ្ញុំសុបាយផងមានរឿងអីប្រាប់ខ្ញុំឲ្យបានសុបាយផងម៉ែវាខ្ញុំសុបាយថាអញ្ចេះក្រុមគ្រួសារយើងវាជួបជុំគ្នានិយាយមកកំ plet តាំងពីអាប៊ុំអាក្រូចកូនបកកើតកូនភាសាអូចឹងទេហេប៉ុន្តែអញ្ចេះបបាក់ចិត្តបន្តិចអាក្រូចពេលដែលវាផឹកស្រាស្វឹងតិចតួយអាហ្នឹងស្វឹងខូចតាវៃចានវៃឆ្នាំងឯមុនវៃពីងធ្លាយទឹកដល់ព្រឹកឯគិតមើលបបាអានឹងតែស្វឹងគឺខូចចឹងតែមកប៉ុន្តែខ្ញុំណោះអាណិតដល់កូនប៊ុំដែរមានកូនដល់តែ2អាចៅស្រីនោះខំរៀនខំសូត្រយកចិត្តទុកដាក់និយាយពីប៉ាកែបែអាចៅប្រុសវៃគ្នាស្ដាប់ប្រគាត់ប៉ពុកម្ដាយឯមិនទីចោះឥឡូវណែម៉ែវាមិនបាច់និយាយច្រើនទេបើកមកញ៉ៃអូស្ដាប់អូបុឈុអូមែនឯងទៅបើកបើកលុមានព័ត៌មានថ្មីថ្មីឲ្យយើងត្រូវស្ដាប់ព័ត៌មានក្រៅប្រទេសក្នុងប្រទេសណាពីបរិស្ថានពីថែរក្សាសុខភាពអើយលែងណាចឹងឯងខានបើកយូរត់ចូលខ្លួនឯងមកមកអង្គុយមុខនេះអង្គុយនេះស្ថានីយ៍វិទ្យុកន្ទ្រឹងខេត្តបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅក្នុងវិទ្យុនៅតាមគេហដ្ឋានបាទថ្ងៃនេះកម្មវិធីព័ត៌មានបានមកដល់ហើយបាទនីតិព័ត៌មានដាក់ព័ត៌មានឯងដំណឹងបាត់ឆ្កែហ៎គាត់ណបាត់ឆ្កែក៏ផ្សាយដែរបាទខ្ញុំបាទឈ្មោះអាពីលប្រពន្ធឈ្មោះលុកបានបាត់ឆ្កែឈ្មោះបោពេជ្រសារិកាឆ្កែបរោះជាងម្ចាស់ទៀតឯងអើយបងប្អូនណាបានឃើញមកឆ្កែខ្ញុំគឺសម្បល់សបាទមានកម្ពស់1ម៉ែត្រ7បាទហើយមានបាទបន្តោងនឹងគឺថាបន្តោងពេជ្រតម្លៃប្រហែល5000ដុល្លារបងប្អូនណាបានឃើញឆ្កែរបស់ខ្ញុំបាទសូមប្រគល់បន្តោងសាកកពេជ្រមកឲ្យខ្ញុំវិញរួចហើយយកឆ្កែចោលបាទសូមអរគុណនេះព័ត៌មានល្អណាស់ឯងនេះប្រហែលជាបែកស្រីទេហ្នឹងឯងដំណឹងសួររកបងប្អូនអាហ្នឹងខ្ញុំចង់ស្ដាប់ប្រសួររកបងប្អូនហ្នឹងខ្ញុំបាទបានបាត់បងប្អូនតាំងពីយូរលង់ណាស់មកហើយមិនដឹងថាបងប្អូនខ្ញុំនោះប្រុសឬមួយក៏ស្រីមិនដឹងថាបងប្អូនខ្ញុំនោះឈ្មោះអីសពថ្ងៃមិនដឹងជារស់នៅទីកន្លែងណាទីកន្លែងណីបើបងប្អូនណាបានឃើញសូមប្រគល់ឲ្យខ្ញុំបាទហើយសូមជួយប្រាប់ផងថាបងប្អូនខ្ញុំនឹងឈ្មោះអីហើយបងនឹងឈ្មោះអីហើយខ្ញុំបាទនឹងឈ្មោះអីអើយប្រកាសដូចអត់ប្រកាសយ៉ាងណាអើមិនស្គាល់ដំណឹងរើសបានកាបូបខ្ញុំបាទបានរើសបានកាបូបមួយដែលជ្រុះតាមផ្លូវបាទកាបូបនោះគឺថាក្នុងកាបូបមានលុយចំនួន 30,000 ដុល្លារបាទខ្សែកមាសនិងខ្សែកខ្សែដៃមាសចំនួនមាសគេគិតទៅយ៉ាងជា2គីឡូបាទបើបងប្អូនណាបានដឹងថាបាត់កាបូបលុយទាំងនេះបាទសូមអញ្ជើញមកយកលុយនិងមាសប្រទេសខ្ញុំវិញចោះខ្ញុំបាទនឹងជូនសគុណថែមពីលើ200ដុល្លារទៀតបាទសូមអរគុណអីយូអេម៉េះបាត់កាបូបហើយថែមលុយទៀតវៃលិខិតថ្លែងអំណរគុណខ្ញុំបាទឈ្មោះព្រានព្រៃព្រមទាំងភរិយាសូមថ្លែងអំណរគុណដល់លោកពូងួននេះព្រមទាំងភរិយានិងបុត្រដែលពូឆ្លៀតឱកាសពេលវេលាដ៏មានតម្លៃបានមកជួយដុតផ្ទះប្អូនចៅយ៉ាងឆេះសន្ធោសន្ធៅបាទគឺថាសូមអរគុណបងយ៉ាងខ្ពង់ខ្ពស់ព្រោះថាថ្ងៃនេះប្អូនដេកនៅក្នុងវត្តទេបាទអូយព័ត៌មាននេះឯងហើយឆេះផ្ទះអរគុណគេទៀតបើកបាត់ចម្រៀងវិញអេនាទីប្រឡងចម្រៀងអែមនឹងអែមបាទនេះគឺជាកម្មវិធីប្រឡងចម្រៀងដែលជាស្នាដៃបាទនិពន្ធរបស់បងប្អូនដែលសរសេរមកផ្ញើក្នុងបទជួររបស់យើងបាទបទជួររបស់យើងសូមបាទអានបាទកដាស់ចម្រៀងដែលបងប្អូនបាទនិពន្ធផ្ញើមកហើយបាទនេះដែរនេះគឺជាចម្រៀងរបស់បងប្អូនប៉ោយបាទបានសរសេរចម្រៀងបាត់ក្រោយម្ដងជាថាឱក្រុងបាវិតបាទអូបរោះបាទសូមច្រៀងដូចតទៅបាទអោក្រុងបាវិតនៅចិត្តតាខ្មៅ
បងនាំអូនទៅកាត់តាម្នាក់លឿងអោក្រុងប៉យប៉ែតស៊ីបបគ្រឿងប៉យប៉ែតណាអ្នកលឿងនៅចិត្តគ្នាណាស់អយប៉ែតអោខេតស្វាយរៀងជាស្រុកកំណើតរូបខ្ញុំបានកើតនៅកំពង់ធំអោភ្នំដងរែកបងដើររាវក្រំរដូវបនភ្ជុំខ្ញុំទៅចូលឆ្នាំពេលខ្ញុំនឹកម៉ែខ្ញុំតែអើយរកឪខែរះឆ្លងផ្លូវក្របីស៊ីឆ្កែបាទសូមអរគុណបាទឡាញ់នេះអសលុបបាទមើលមិនបាទស៊ីឆ្កែដោប៉ោះណាសូមកែប្រោបន្តទៀតបាទនេតិសំណុំពរបတ်ចម្រៀងតាមអំពើចិត្តអាហ្នឹងបាទអេមលោកបាទលោកចែមសារ៉ាន់បានផ្ញើចម្រៀងមួយបទជូនទៅសម្លាញ់របស់គាត់គឺសម្លាញ់ពាក់មីបាទបាទសូមអរគុណបាទគឺថាលោកនឹងបាននឹករលឹកសម្លាញ់គាត់ជាខ្លាំងគឺថាបានដៃគ្នារយៈពេលពេលជាជាង10ឆ្នាំហើយលោកក៏បានពេញចិត្ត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 នៅចម្រៀងមួយបទផ្ញើជូនទៅសម្លាញ់ពាក់មីហើយបទនេះដែលមានចំណងជើងថាអាយុខ្លីម្លេះអោសម្លាញ់អើយបាទក៏មានលិខិតសំណងពរបាត់ចម្រៀងមួយដែរគឺដល់ពីកុមារីមកម្នាក់អាយុបាទ14ឆ្នាំទេបាទកុមារីជា14ឆ្នាំបាទបាននិយាយប្រាប់ថានាយក្រឿនបាទអាយុ30ឆ្នាំបានតេញ៉ែញោមគាត់រាល់ថ្ងៃបាទឥឡូវនេះបាទអ្នកកុមារីបានផ្ញើចម្រៀងបាត់មកជូនលោកពូក្រឿនវិញបាត់នេះមានចំណងជើងថា20ឆ្នាំក្នុងគុកបាទមកយ៉ាងដែរថាឯងបាទនេតិបន្តទៀតនេះបាទសូមជូននេតិសំណពរបတ်ចម្រៀងបន្តទៀតបាទបងប្រុសម្នាក់បាទបានសំណពរបတ်ចម្រៀងមកបាត់ហើយផ្ញើជូនទៅលោកពូរបស់គាត់បាទថ្ងៃនេះបាទដែលលោកយាយរបស់គាត់បានស្លាប់បាទហើយបងប្អូនកំពុងតែយំកើតទុកពេញផ្ទះឥឡូវនេះគាត់អាចបានទៅទេបាទគាត់សូមផ្ញើចម្រៀងបတ်នេះសូមផ្ញើចូលរួមរំលែកទុកនៃសាកសពផងមកបတ်នេះមានចំណងជើងថាភ័ព្វសំណាងបាទមិននៅងាប់មានភ័ព្វសំណាងទៀតវិញបတ်ចម្រៀងបាទអរគុណបាទនេតិបတ်ចម្រៀងត្រូវបានបញ្ចប់បាទសូមអរគុណបាទសូមនេតិផ្សាយម៉ោងតែមួយម៉ោងឯងទុតត្រូវនៅពេលនេះម៉ោងប៉ុន្មានម៉ោងនៅក្នុងវត្តជុអីមិនបានចឹងឯងឯងថាទៀងម៉ោងតែចូលអត់លោកទៀតដាច់ចិត្តឯងដាច់ចិត្តម៉ែអូយវិថីមីកប៉ៅពួកអីហើយម៉ែបាច់ចេះដឹងរឿងខ្ញុំឯងចាំធ្វើអីនាំនេះទៅធ្វើនៅក្នុងអឺធ្វើទៀតកើតទុកប៉ុនភ្នំនេះធ្វើក៏ធ្វើដែរម៉ែវាមកណែហ៎ធ្វើស្អីធ្វើតបោទៀតអើមកធ្វើតបោទៀតទៅវាតម៉ោងតម៉ោចម្នាក់ឯងអើយក្មេងសម័យឥឡូវវាចឹងវិញតែមានពីណាស្រឡាញ់ផងស្រឡាញ់ម្ដងបាទលោកសេនាងកញ្ញាទីមត្រីបាទនេះគឺជាកម្មវិធីបាទទទួលប្រិយមិត្តបាទខលចូលដើម្បីសួរបើក៏បកស្រាយអំពីបញ្ហាផ្លូវចិត្តបញ្ហាគ្រួសារបញ្ហាជីវភាពនិងសុខភាពបាទហើយនឹងបញ្ហាស្នេហាបេះដូងនិងបេះថ្លើមបាទបេះដូងថ្លើមខ្លាញ់ហ្នឹងបាទអាចខលចូលរួមបានតាមរយៈទូរស័ព្ទឲ្យមាន2000បាទសូមអញ្ជើញបាទអូស្គាល់ហើយលេខហ្នឹងបាទលើបាទឃើញប្រិយមិត្តយើងបានខលមកហើយបាទខ្ញុំបាទសូមលើកទូនតែម្ដងបាទអាឡូជម្រាបសួរកញ្ញាបាទអឡូមៀបសួរបាទមៀបសួរកញ្ញាបាទចាញ់ខ្ញុំមិនឈ្មោះកញ្ញាឯពូបាទឈ្មោះអីបាទឈ្មោះអីបាទឈ្មោះខ្ញុំបាទអរគុណមីខ្ញុំបាទចាអឺសុំថយទេបាទគឺថាមានសំឡេងកងខ្លាំងណាបាទសំឡេងកងខ្លាំងសុំថយពីបន្ទុកទេបាទបាទថយទេបាទឯពូបាទអង្គុយរៀងយ៉ាងជើងទេបាទតិចឆ្ងាយទេតិចឆ្ងាយទេឆ្ងាយទេបាទអឡូអឡូលឺឯពូបាទបាទលឺច្បាស់បាទអឺសុំទោសបាទកញ្ញាមានបញ្ហាអ្វីដែលត្រូវឲ្យកម្មវិធីយើងបកស្រាយដែរជាមួយនឹងវាគ្មិនទាំងពីរអ្នកបងប្អូនបង្កើតទេបាទអត់ទេខ្ញុំអត់មានបញ្ហាអីទេប៉ុន្តែខ្ញុំគ្រាន់តែចង់ឲ្យពូផ្ដល់ដំបូងមានខ្លះខ្លះព្រោះខ្ញុំមានសង្សារមួយហើយឥឡូវហ្នឹងខ្ញុំចង់ដឹងចិត្តគាត់ហ្នឹងថាគាត់ហ្នឹងស្រឡាញ់ខ្ញុំស្មោះអត់ព្រោះអីកាយវិការធ្វើមកលើខ្ញុំហ្នឹងដូចមិនគួរគាត់បីសោះបាទរឿងនេះឯងសบายអស់គ្នាឯងបាទមកសួរខ្ញុំបាទអីទៅសួរចុះបាទអឺតើសង្សារនៃនាងស្រឡាញ់គ្នាប្រហែលខែប្រហែលឆ្នាំហើយបងនិយាយទៅខ្ញុំចាប់ដើមស្គាល់គ្នាមួយគាត់ហ្នឹងរយៈពេល7 8ថ្ងៃអីបងបាទបាទបាទអូល្មមហើយបាទប៉ុណ្្នឹងចាងុកចេះនឹងនិយាយដែរតាហ្ឡូបាទបាទបាទសូមមានអញ្ជើញមានផ្សាយបន្តទៀតបាទចាខ្ញុំស្គាល់គ្នាបាន7 8ថ្ងៃហើយហើយគាត់បានណាត់ខ្ញុំនឹងទៅជួបគ្នាមួយគាត់នៅកុលស្ពានកុលស្ពានព្រៃធ្មាក់មកពី10យប់អូខ្ញុំភ័យខ្លាំងណា
ơi chơi anh cái ô khá là ai anh em kia ô khá là ai vậy rúm ngay cả hết nóng nhóm ăn nhóm bật tay nhóm thả tư ấy thế này anh tư mà này anh tư ấy ôi nhóm bật tay khăn á nhóm ọt tư ấy bộ ấy nhóm kết thang nhóm chỉ xây nhóm thuê chăng ọt xóm ấy tay tì bầm phất nhóm lùi tới tờ bàn ồ ồ bà học con bà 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 hay vô bà ly thông mối bè áo thông pha dễ bè bà chương bu vậy chống có áo xuyên bè tùm nớp mong bông hay á quát chư rồi dôn phá lây rồi dôn quát phá lây màn đấy chá phá lây rồi dôn phá lây quát màn rồi dôn quát bà lan quát phá lây màn đấy bà quát chi con máu bông ngò bà nha ủa chi con máu quay giờ áo thông á nhưng mà bà xong mà chơi nhờ miên bà xa bà to thế ta bà toa máu cứ miên sạc cam phía bói cát lang nơi để trây rồi sạc trồng ngôm đây là những hay rồi ok đúng bà cha nhom nhom từ ro quát là bây nhom trong đông một quát cho ba đầu pe từ đó ban khơi quát đau sầm tử máu món quát từ lẹ cả bố cháu prú quát sầm tử mà rồi nhom ba ba sầm tử máu quát đau lo mùi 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 vậy luôn tứ tầm nào quát là biết thua đôi nên nếu mà bắt thưa cái đều thưa cái cao trong mồm khơi này đầu pe trong tức nhom có quát áo nhom có thằng cối cho nhom cối cho phim cối cho bơm cối cho quát chập đâm cao thế này quát thằng pi bánh mà trong nhom nhom mưa quát này hay nhom mưa thế này tao với tao màu mơ tới mơ móc quật chập đâm đó ai mỏng đó ai ư cha có đó ai chết là sao ai dư tiền ngành tàu bắt tôi móc mơ ai có thơ mấy tiết bà mơ một nhom mơ có sẽ khai trường ven chào ư chọp rồi cha bà sẽ khai trường ven chào thơ mấy tiết là niềng bà thấy cái nó nhom phơi khôn mỏng nhom trong sờ lạp mỏng nhom phơi khăng nhom thơ ấy mình trời ơi phụ ấy nhom hot nơi nâng à pê rốt tờ quát nó nhom hot mà xa ấy bà pê khơi quát chăng thơ tầng vơ chăng đại nhom chập đang phơi tờ phơi tới nhom đuôi mỏng đuôi pru mỏng à đuôi bà lạ khá ai ơ ớt bà lạ tí nâng ơn tơ lơ cà tiêl à ba cà tiêl mà bà nè nhom vô tờ vô bà phơi nà phơi nà với cà tiêl đâu nên này còn cà phê khá luôn tại luôn còn mau theo mình đó giúp con thằng ai chụp lại tạm lại ban vào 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 thấy mình toát máu chẳng mấy chết ba bỏ ra nó thôi chẳng mấy chết ba này nhưng mà chả thì nếu vậy mà thì có cái đau sát chứ bà và ba dây mà to thiết bà nhầm đua lơ cái tê prú có ô nhầm ngựa ngựa bình bà ô ngựa bình phải bùa nhầm phắc phắc xẻ đôi mỏng ồ xẻ xó bông xẻ xó ta bắt được cái trong vô xa ra nên là bây giờ phắc to to lên là bây giờ thầm bán là ri tuân sai mình chân đấy chà bây phắc tức ở đây ri tuân xa lắp cho xa phơ rồi mơ bà chẳng mấy chết bà chẳng mấy chết bà môn thầm bóng xẻ xó vô má phắc ao dương nó phật mà nè mà lết đôi khi mới qua thấy sẽ so bông cái đau cái đau. Bạn nhớ số miếng bả sa lư thế à sa lư thế bả? Chả. À sa lư thế miếng bả sa lư đúng không? Chả. Phật sẽ so bả tua bị phật hơi chập đâm cái đau lùng nghe nhẹ móng thật sờ vắng á bông. Vâng. Lúc bây trong tối nhung chập đâm cái đau sạch móng nhung chập đâm lây lơ. Lây lơ. Cho bả đúng. Phật từ phật nó pru móng móng. Nên nương sờ lấp à? Nhung thay chập ấy. Nên nương sờ lấp mến. À tết qua sờ lấp. Nó mà nó có thao cái vậy. Cho nên nương vinh. Nhóm kết tha bà quạt sờ lọp hết đang cùng ngớp ấy cùng ngớp nhóm kết sọp sọp tứ nơi cùng bán sấy đấy nhóm vinh chị tê mà tê mà nhóm vinh mất bà ọ con bà anh đi nên trong xua thằng mấy tê bà anh nhóm trong xua tha đâu phải chẳng tức quạt chứ bà rõ bà phết nà đấy bông ta mất vì rõ vì ta mất lơ rõ mất chà ta vì bà la trời ban à lâu đừng có biết sắp lấy à nhé nháy bà dương riêng chẳng tâu à nạc cốt dương phương chvang á con đâm bây phẹt mà cô dương tật ngay à nạc cốt giấy mới bông chú cái ăn á thả bông cái bông bà đào khá muôi ê bà đào khá muôi khoát alo khởi nhớ cái bật không khôi riêng đâu cảm ơn thí xô một chọc bà đào ra miền nhanh nhanh sáng mắt khoát bê bà đào con á tăng bì mai con ai slap tâu răng con bì nẹ bán con sĩ ai dùng bốc bốc tập bê nhông hiền chế tư nhông dô bục anh đạo vuột à mày dô bục đạo vuột con nhông ai bục anh hiền thua ai trẻ con bưu sẽ nọc bệnh đông dạ con bong ngay mà ngay đang thơ say ở riêng riêng à nâu ba chất đúng không bác sẽ đạp đôi mê trời sẽ đạp đầm bồ miễn xong tô áp hơi bà miễn con đôi phía xong đầy công à chào nhóm đông thơ mò đông đầy cho anh nhật nhóm bát đi chê chanh thơ mây nè mân toàn xoal múc nè mân toàn là bầy mê đeo mê đây ba cả nhó lâu hơi vầy à chờ hả hay mình mà bẹt mũi và lê à lâu bập bập lơ bập bì bập bụi anh xóm nạ đi chê anh chê anh nhà cho chết đây nè
ឪអញមិនចូលចិត្តខ្ញុំចូលចិត្តញ៉ៃមួយពុកដោះមួយចាញ់កូនគេថាក្មេងឆ្លើយឥឡូវឪអញដោះចេះមិនអស់វាអស់ស្ដាយ DJ យើងវាឆ្លើយក្នុងផ្ទះកុំនេះខ្ញុំកុំមកពាក់ចឹងចឹងខំប៉ឹងរៀនដោយប្អូនឯងបើករត់យកឲ្យប៉ាស្ដាប់ខ្ញុំសុំសួរឪពុកឯងមិនបាត់បានអត់រងឯងឪពុកឯងរស់នៅជាមួយខ្ញុំអត់ឯងខ្ញុំដឹងអត់ដាល់ទៅច្រឹកឲ្យកូនឲ្យវិញទៅច្រឹកឯងបើចូលចេញលើគេពុកបើស្ដាប់ធัวកូនតាមដៃស្ដាប់ទៅអញនឹកឃើញអាធัวអាទេនាងអេគួយស្ដាប់ធัวឯងពុកឯងម៉ែឪរស់នៅអើយប្រឹងប្រួងកូនឈឹកឈឹកដល់សូនជីវិតណាយបាត់សង្ខារខ្ញុំមិនបានបាយបាយទៅចាស់កូនដឹងជាកើតនៅទីណាឈើតាយស្អីអើយទេវតាឬជាប្រែតប្រែតមិនស្គាល់ហើយប្រពន្ធខ្ញុំបើកើតជាមនុស្សឬទេវតាអត់ទេផាត់ខ្ញុំមិនផាត់នុងមិនអនិច្ចាយព្រួងស្គាល់ហេតុឈើតឈើតឈើតខ្លាចណាស់តែភ្លាត់នេះកើតជាប្រែតបាំងពួងអើយរស់ហេតុណើយអត់អាអាហាបាត់ទៅចូលបាត់ទៅវាយឲ្យដឹកម្ដងទៅរៀនក្នុងកោរៀនក្នុងឯងអត់រួចខ្លួនឯងអាពងស្ដាប់ធាត់ឈើតឈើតឈើតតែចុះពីណាគេមកបើកស្មោតអីពេលហ្នឹងបើកស្មោតចុះកំសត់មកប្រដៃខ្ញុំហ្នឹងតែឈឺផងនោះមិនគាត់មានតែខាយដំណឹងឯផ្សេងបងហ្នឹងបើបោះផ្សេងមានព័ត៌មានអីទៅដឹងដំណឹងខ្លះខ្លះបោះហ្នឹងឯព័ត៌មានសំខាន់បាទឥឡូវនេះបាទសូមដល់នីតិពិភាក្សាបងប្អូនអាចខលមកសួរពីបញ្ហាជីវភាពបញ្ហាគ្រួសារបន្តទៀតហើយបាទមិញនរណាគេបដោះបោះបាទសូមអធិស្ឋានបាទបាទសូមអញ្ជើញប្រិយមិត្តខលមកតាមលេខទូរស័ព្ទមាន2000បាទសូមអញ្ជើញបាទបាទគឺមកមានប្រិយមិត្តខលមកហើយបាទសួស្ដីជំរាបសួរបាទចាជំរាបសួរបងពិធីកោបាទសូមជញ្ឆ្លើយថ្ងៃទេកង់ណាមកកង់ទៅមុខទេបាទឯតើរឹងក្បាលណាបាទបានហើយបងបាទនាងមានបញ្ហាអ្វីដែរនាងបាទខ្ញុំចង់សួរបងតិចថាប្តីខ្ញុំរាល់ថ្ងៃហ្នឹងក៏ហូបច្រើនដែរតែនៅតែឆ្កោមអញ្ចឹងបងអូមានតែញ៉ាអីហីទៅពេតឲ្យឆ្នាំតម្លាក់សត្វល្អិតហើយតើឃើញមានអីផងចំណាសអត់ខ្លះយើងលាបថ្នាំតម្លាក់វាអត់បាត់ទេយើងអាចចាក់បេតុងឯងបានទេចាក់បេតុងហ៎បាទអូអាហ្នឹងដល់ខ្ញុំទៅហៅជាងសំណងទៀតហ្នឹងអញ្ចឹងអាហ្នឹងតើទៅពេទ្យបាទខ្ញុំអត់ស្ូវដឹងដែរបើរឿងបញ្ហាផ្សេងផ្សេងបាទខ្ញុំដឹងបាទឥឡូវចឹងសួរបន្តទៀតបាទចាខ្ញុំចង់សួរមួយទៀតខ្ញុំការមួយគាត់15ឆ្នាំហើយតែមានកូនអញ្ចឹងបងចាំមិនសួរប្តីនាងសួរឯងគាត់ថាមកពីខាងខ្ញុំហើយខ្ញុំថាមកពីខាងគាត់រងឯងរស់នៅមួយគ្នាអីការរស់នៅមួយគ្នាយ៉ាងម៉េចដែរដេកនៅណាដេកនៅណាដេកក្នុងបន្ទប់ចងមុងធម្មតាអូចងមុងធម្មតាយើងអាចផ្លាស់ស្ទាយមកដេកតាមកដាលខ្នងអីវិញបានទេបើតាមចាំផ្លូវអីដេកឲ្យមូសីអីបានទេតែដេកអញ្ចឹងគេថាយើងអាហាររឹកពេកហីបងបាទហ្នឹងចូលតាក់តងមួយប្តីអ្នកដែរខ្ញុំអត់សូវដឹងដែររឿងបញ្ហាហ្នឹងបាទបាទយើងមានសំណួរអីសួរបន្តទៀតបាទចាខ្ញុំគ្រាន់តែសួរប៉ុណ្ណឹងឯងចង់ដឹងយោបល់ពីបងចង់ឲ្យបងជួយឃើញអីអញ្ចឹងបានអស់លុយងាយងាយទេទៅរោប្រោតែរោប្រោណាពងរោវិធីធ្វើមិនឲ្យមានកូនហ្នឹងណាអីគេដំណោះស្រាយខ្លួនហ្នឹងគេនេះតេជោប៉ោះវិសុបបាសុំមកសួរបន្តទៀតបាទដូចស្ងាត់ឈឹងមកមិនភ្លុកនេះប្តីពូនវាយអ្នកបែកក្បាលអស់ទៀតមកឯងចង់សួរសួរណោសួរមួយចឹងអាឡូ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 បាទបាទលឺបាទវាទេបាទនេះខ្ញុំសុំសួររឿងមួយបងបាទបាទហេតុអីខ្ញុំទៅណាមកណាគេហៅខ្ញុំមកដូចស្វាបងអូលោកមុខតម្រងមុខលោកយ៉ាងម៉េចដែរបាទគេជាហៅចឹងបាទបាទតម្រងមុខស្អាតក្រនបាវចមោះស្រួចចកាស្រួចភ្នែកដូចតូចរកឲ្យចូលចិត្តស៊ីអីដែរបាទជាចំណីអាហារជាហូបអីដែរបាទបាទចំណីអាហារចូលចិត្តផ្លែឈើបងអីដែរតំលេចូលចិត្តតលេងទៅណាដែរបាទបាទឡើងលើដើមឈើរុនលេងអូហើយអាសារបស់អាសាអេះទេបាទបាទអេះកលៀន
បើអូសរុបសេចក្តីទៅស្វាសុតទេបងអញ្ចឹងបងអូខ្ញុំមកបោស្វាបាទគេហៅអញ្ចឹងសមពួកឯងចូលចិត្តតែចឹងចឹងវិញឯងហឹមឯងម៉េចយាយឯងមកដូចស្វាបាត់ចោលបាត់ធ្វើអីបាត់ធ្វើអីហាបាត់ធ្វើអីចង់មកដៃកដាលមុខឯងមកយូយូដៀលឯងមុខដូចស្វាឯងមកបង្ខានខ្ញុំពងរោវិធីដោះស្រាយណេះគាត់មុខវាយបែកមាត់អើយព្រលឹមឡើងបោះផ្ទះបោះអីចឹងទៅវាអារម្មណ៍ស្រស់ថ្លាវាមិនសូវកើតទុកបានប្តីនិយាយពិភពអីផឹកព្រឹកស្វឹងល្ងាចស្វឹងស្ដាយក្រោយអីស្ដាយបងពេលរយុនឹងបងរតនៈតាមស្រឡាញ់ស្បាយស្ដងចង់យកបាត់តែមិនយកតែពេកក្រូចនឹងឲ្យសួយស្វឹងនេះមែនណាក្ដៅអីក្ដៅដល់ហើយបើកវិសុមើលសឹងពីមិនឲ្យវាអារម្មណ៍ស្រស់ថ្លាតិចកុំឲ្យវាកើតទុករីងរៃពេកចាងមេតបោកខ្មៅហើយបងលែងឮស្រមោលញ៉ាណានៅមាត់បងអួតមួយទៀតឯអញចោលលួតឬមួយជាវៃរៀងដោជាផ្កាក្លិនដោជាស្រីសម្បត្តិតែណាគេយកមកណាអញវិញអេខ្ញុំចាក់បាត់ចម្រៀងកាលនៅខ្ញុំនៅកំងខ្ញុំណាត់បាត់បាត់ដោដោដោបោះក្របីក្របីស៊ីស្រូវបងមិនទៅមិនទៅដេញក្របីក្របីស៊ីស្រូវបងមិនទៅមិនទៅរបីរបីយេវ៉ាត់អីស្អីក្របីក្របីស្រូវលប់អស់ហាក្របីក្របីស៊ីស្រូវបងមិនទៅមិនទៅដេញក្របីក្របីដើរចេញខ្ញុំដោបរបីរបីយេរវ៉ាត់អីទៅបាត់ស្អីទៅបាត់ស្អីខ្ញុំដោបអត់ចាំបោះបងហីអីសាធុវោញាតញោមពុទ្ធបរិស័ទទាំងឡាយនិយាយអំពីធម្មទានទីណាយគឺការឲ្យធម៌ទៅពុទ្ធបរិស័ទបាទនីតិកាលាផ្ដាល់បាទគឺថាបុគ្គលក្រហមកំពុងទៅបុគ្គលគឺបាទចូលមកដល់មុខបាទអូឲ្យបាទរមនេះត្រូវចិត្តណាស់រវល់រវល់ចិត្តណាស់ចង់និយាយថាស្ដាប់ខ្ញុំមកទេអញក៏ចេះមិនហានរវល់រវល់ខ្ញុំសោះអញវាយចោលអញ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 ចោលខ្ញុំណោអញអញកុំកុំចេះខ្លាំងស្អីខ្ញុំមិនសមលុយខ្ញុំប្រាប់ហើយអញកុំអីអាបងអាបងអាបងហើយអញខឹងសោះអីមកមកខ្ទេចទីចឹងហ៎ជួអញចាច់អញបែកទៅចោលអើយម៉ែអូលេងហើយអេវាមានរឿងអីហ៎តែណោអញអស់មកណែណែក្រូចកូនឯងមកដងជា2ដងអាពុកអត់ថាអីទេណាឲ្យតែដាក់ស្រារោរឿងកបប៉ុនបោះគ្នារាល់តែថ្ងៃខ្ញុំថ្ងៃនេះអត់បានរករឿងពុនទេខ្ញុំរករឿងមួយដាច់យូអាហ្នឹងឯងគេថាខឹងខុសខឹងខាតដូចចាស់គេថាកុំជួញចង់ទាស់ខូចខាតរបស់អស់ទ្រព្យសម្បត្តិចង់គង់ប្រយោជន៍ឲ្យចេះប្រយ័ត្នពាក្យឲ្យមួយម៉ាត់ឲ្យគិតមួយម៉ោងណាដល់តែយើងវាយសំពរៈសទ្រព្យសម្បត្តិយើងអញ្ចឹងទៅខាតអាណាលុយយើងជាអ្នកចាញ់យល់អត់ចានក្បានពីងឯងបែកខ្ទេចគ្មានអីប្រើទេឃើញណាល្មមឈប់ប៉ុណ្ណឹងបានហើយណានៅសល់តារ៉ាត់យោនឹងមួយផោះឥឡូវឯងកំតិចចោលទៀតឲ្យចូលទុកម៉ែនេះបានឯងស្ដាប់បន្តទៀតបើឯងវាយបំផ្លាញរបៀបហ្នឹងហាចាំទោះម៉ែចាំខ្ញុំទិញសងវិញអាឈប់ឈ្លោះគ្នាចាប់ពីថ្ងៃនឹងតទៅកែខ្លួនណាស់ណាមើលគេចិត្តខាងខ្មាស់គេកែចិត្តណាស់ខ្ញុំលែងឯងចោលឯងប្រាំងហើយខ្ញុំខុសហើយឯងអាល្អហើយចេះចឹងល្អបាទរឿងកំ pl ៃសិនអមតចប់សូមខន្តីអភ័យទោសដល់កំហុសខុសឆ្គងដោយអចេតនាបាទសូមជូនពរជ័យសុខសួស្តីសិរីមង្គលបាទ